តូចតូចហ្នឹងគួរតែមានអនាម័យជាប្រចាំខ្លួនណាលោកប្អូនជាពិសេសអ្នកសបងជពរយើងហ្នឹងឧស្សាហ៍បោកវាឲ្យបានជាញឹកញយបន្តិចដើម្បីសម្លាប់មេរោគកណាណាយើងកណាសុំនិយាយរឿងច្រើនបន្តិចព្រោះនេះវាជាចាំបាច់ណាស់ណាព្រោះម៉ោងយើងនេះម៉ោងវិន័យកាលណាយើងមានវិន័យយើងមានអនាម័យយើងមានអនាម័យយើងមានការសិក្សាណាយើងមានសុខភាពល្អយើងមិនខាតពេលវេលាទេបើសិនបើយើងមានជំងឺយើងខាតពេលវេលាខាតទាំងអស់ទាំងពេលវេលារៀនសូត្រទាំងពេលវេលាផ្សេងផ្សេងទៀតកណាអញ្ចឹងសូមលោកប្អូននឹងប្រុងប្រយ័ត្នទាំងអស់គ្នាកណាអញ្ចឹងយើងងាកមកបន្តនឹងការសិក្សាមេរៀនយើងបន្តទៀតកណាអញ្ចឹងខ្ញុំកណាសូមសួរលោកប្អូននៅសំណួរខ្លះៗនៅមេរៀនចាស់តើលោកប្អូនលោកប្អូននឹងមានបានចាំមេរៀនចាស់ចាស់ខ្លះៗទេយើងសិក្សាបាន5មេរៀននេះនេះមេរៀនទី6អញ្ចឹងបានន័យថាយើងសិក្សាបាន5មេរៀនកន្លងមកហើយណាអញ្ចឹងមេរៀនចុងក្រោយមេរៀនទី5នេះតើយើងសិក្សាអំពីអីលោកប្អូនណានេះយើងសិក្សាអាមេរៀនទី5អានេះមេរៀនទី1បយោគតែមេរៀនទី5យើងសិក្សាអំពីមេរៀនអង្គនៃសិក្ខាបទកណាកណាអញ្ចឹងសិក្ខាបទទាំង10ហ្នឹងក្នុងមួយមួយវាមានអង្គរបស់វាប្រព្រឹត្តទៅវាមានអង្គរបស់វាប្រសិនបើមិនមានមិនគ្រប់ដោយអង្គមិនប្រកបដោយអង្គទេមិនឈ្មោះថាកន្លងសិក្ខាបទនោះឡើយកណាអញ្ចឹងសិក្ខាបទទាំង10ហ្នឹងវាតែងតែមានការប្រព្រឹត្តទៅដោយអចេតនាខ្លះដោយចេតនាខ្លះហើយអញ្ចឹងបានព្រះលោកសម្ដែងថាមានអង្គទៀតប្រកបដោយអង្គទៀតទើបវិន័យធម៌អាចវិន័យធម៌អាចកាត់ទោសទៅតាមវិន័យនឹងបានថាព្រះអង្គឯងប្រព្រឹត្តខុសអីណាឧទាហរណ៍បាណាតិបាតបាណាតិបាតហ្នឹងព្រះអង្គសម្លាប់សត្វហ៎ព្រះអង្គឯងធ្វើប្រកបដោយអង្គអត់អង្គវាមានប៉ុន្មានបាណាតិបាតមាន5ណាមួយបាណោបាណសញ្ញតាណាបាណោសត្វមានជីវិតបាណសញ្ញតាសេចក្តីដឹងថាសត្វមានជីវិតវគថចិត្តតាំងគិតនឹងសម្លាប់ឧបកមោព្យាយាមនឹងសម្លាប់តេនមរណងសត្វស្លាប់ដោយសេចក្តីព្យាយាមអញ្ចឹងព្រះអង្គឯងប្រព្រឹត្តប្រកបគ្រប់អង្គទាំង5ហ្នឹងទេអញ្ចឹងវិន័យធម៌គេកាត់កណាប្រសិនបើយើងថាយើងគ្រប់អង្គហ្នឹងហើយទើបគេកាត់ថាព្រះអង្គឯងធ្វើឲ្យកន្លងសិក្ខាបទហ្នឹងហើយសិក្ខាបទហ្នឹងនៅក្នុងនៅក្នុងនៅក្នុងអីនៅក្នុងនាសនង្គៈឬក៏នៅក្នុងទណ្ឌកម្មបើនៅក្នុងទណ្ឌកម្មគេកាត់ទណ្ឌកម្មបើនៅក្នុងនាសនង្គៈគេកាត់នាសនង្គៈនាសនង្គៈហ្នឹងមានន័យថាម៉េចគឺការវិនិច្ឆ័យចាកភេទគឺត្រូវតែដាច់ភេទជាបព្វជិតត្រូវសឹកចេញកណាបើត្រូវទណ្ឌកម្មគឺអ្នកធ្វើទោសមានធ្វើទោសឲ្យយើងមានធ្វើអីសពបែបយ៉ាងដូចដងទឹកដងអីបបោសសម្អាតវត្តអាវាសអីចឹងជាដើមទៅទើបរួចចាកទោសបានកណាហ្នឹងគេកាត់ទៅតាមសិក្ខាបទមួយមួយហើយក្នុងសិក្ខាបទហ្នឹងត្រូវតែមានអង្គគ្រប់អង្គទើបព្រះអង្គប្រព្រឹត្តកន្លងទាំងគ្រប់អង្គហ្នឹងហើយទើបឈ្មោះថាកន្លងកណាអញ្ចឹងឥឡូវយើងងាកមកមេរៀនរបស់យើងវិញមេរៀនបយោគណាហើយសិក្ខាបទទាំង10ហ្នឹងគឺត្រូវមានប្រយោគផងដែរទៀតណាសិក្ខាបទទាំង10របស់យើងហ្នឹងកណានេះដូចម្ដេចទៅដែលហៅថាប្រយោគណាលោកប្អូនណាដូចម្ដេចទៅដែលហៅថាប្រយោគសំណួរមួយណាតែប្រយោគហ្នឹងមានន័យដូចម្ដេចនេះកណាបយោគគឺសេចក្តីព្យាយាមនិងប្រព្រឹត្តឲ្យកន្លងសិក្ខាបទឈ្មោះថាប្រយោគណាសេចក្តីព្យាយាមនិងប្រព្រឹត្តព្យាយាមហើយប្រព្រឹត្តទៀតណាព្យាយាមម្ដងហើយនិងប្រព្រឹត្តថែមទៀតធ្វើម៉េចឲ្យកន្លងសិក្ខាបទហ្នឹងហើយគេឈ្មោះថាបយោគណាក្នុងសិក្ខាបទទាំង10ហ្នឹងការប្រព្រឹត្តការព្យាយាមក្តីហ្នឹងគឺទាំង10ហ្នឹងឈ្មោះថាបយោគបយោគបើពោលដោយសង្ខេបទៅគឺមាន2ទៀតគេចែកទៅជា2ទៀតណាគេចែកទៅជា2យ៉ាងទៀតគឺសហតិកប្រយោគមួយអាណត្តិកប្រយោគមួយណាសហតិកប្រយោគមានន័យថាម៉េចសហត្ថិហត្ថិហ្នឹងយើងប្រែថាដៃណាណាសហតិកប្រយោគហ្នឹងបានន័យថាធ្វើដោយខ្លួនឯងធ្វើដោយផ្ទាល់ខ្លួនធ្វើដោយដៃផ្ទាល់ខ្លួនធ្វើដោយចិត្តចេតនាផ្ទាល់ខ្លួនឯងទាំងអស់និយាយរួមដោយខ្លួនឯងណាគេហៅថាសហតិក ប្រយោគណាធ្វើដោយខ្លួនឯងអាហ្នឹងឧទាហរណ៍ថាស្អីមួយបាណាព្រះអង្គទៅដល់សម្រាប់សត្វពុបពុបពុបខ្លួនឯងមានចេតនាមានអីធ្វើសម្រាប់សត្វហ្នឹងគេហៅថាសហតិកប្រយោគកណាហ្នឹងគឺធ្វើដោយខ្លួនខ្លួនឯងហើយទី2អនតិកប្រយោគមានន័យថាម៉េចអនតិកប្រយោគហ្នឹងគឺការប្រើអ្នកដតីឲ្យធ្វើឈ្មោះថាកន្លងហើយមិនអនតិកប្រយោគហ្នឹងប្រើអ្នកដតីឲ្យធ្វើមិនមែនចំពោះតែប្រើអ្នកដតីទេធ្វើខ្លួនឯងក៏ត្រូវដែរណាចង់និយាយថាចឹងណាចង់និយាយថាអឺបើសហតិកប្រយោគនេះទោះតែធ្វើខ្លួនឯងទើបត្រូវប្រើគេមិនត្រូវទេបើអនតិកប្រយោគនេះប្រើអ្នកដតីឲ្យធ្វើត្រូវទោសសិក្ខាបទដែលប្រើអ្នកដតីធ្វើត្រូវទោសប៉ុន្តែធ្វើខ្លួនឯងក៏ត្រូវដូចគ្នាដែរមិនមែនសំដៅទៅលើតែអ្នកដតីទេនេះគេចង់ញែកឲ្យដាច់ពីគ្នាថាសហត្ថនេះធ្វើដោយខ្លួនឯងអញ្ចឹងសិក្ខាបទទាំង10ហ្នឹងវាអាចមានសិក្ខាបទខ្លះធ្វើខ្លួនឯងប្រើអ្នកដតីក៏ត្រូវដែរណាធ្វើខ្លួនឯងក៏ត្រូវហើយប្រើអ្នកដតីក៏ត្រូវហើយសិក្ខាបទខ្លះប្រើអ្នកដតីឲ្យធ្វើមិនឈ្មោះថាកន្លងទេសិក្ខាបទខ្លះនៅក្នុងសិក្ខាបទទាំង10របស់សាមណេរយើងហ្នឹងគឺមានសិក្ខាបទខ្លះដូចបាណាអតនីអឺជាតិរូប3សិក្ខាបទហ្នឹងគឺប្រើគេឲ្យធ្វើហ្នឹងមិនត្រូវទេណាមិនឈ្មោះថាកន្លងទេនៅក្នុងសិក្ខាបទ10កណាអញ្ចឹងលោកអូនត្រូវចាំកណានេះអឺអនតិកប្រយោគគឺប្រើអ្នកដតីឲ្យធ្វើឈ្មោះថាអនតិកប្រយោគកណានេះយើងមើលនៅក្នុងសិក្ខាបទទាំង10នោះមានសិក្ខាបទទី1សិក្ខាបទទី3បាអព្រមចរិយៈសិក្ខាបទទី4មុសាវាទៈសិក្ខាបទទី5សុរាមេរយៈសិក្ខាបទទី6វិកាលភោជនៈសិក្ខាបទទី7នច្ចគីតៈសិក្ខាបទទី8មាលាសិក្ខាបទទី9ឧច្ចាទាំង7សិក្ខាបទនេះទាំង7សិក្ខាបទហ្នឹងជាសហតិកប្រយោគណាជាសហតិកប្រយោគសិក្ខាបទទាំង7ហ្នឹងតើតែព្រះអង្គធ្វើដោយខ្លួនឯងទើបឈ្មោះថាកន្លងប្រសិនបើព្រះអង្គប្រើគេឲ្យធ្វើមិនឈ្មោះថាកន្លងទេណាសិក្ខាបទទាំង7ហ្នឹងណាលោកប្អូនឯងប្រើគេឲ្យធ្វើឧទាហរណ៍បងប្អូនឯងប្រើគេឲ្យទៅសែបមេធនធម៌ហើយគេទៅសែបមេធនធម៌យើងមិនវាខុសអង្គណាវាខុសអង្គណាប្រើគេទៅវាខុសអង្គខ្លួនឯងណាវាខុសអង្គខ្លួនឯងវាមាក់គេមិនមែនមាក់របស់យើងណាបងអូនយល់ទេណាហើយមុសាវាទក៏ចឹងដែរវាខុសទីតាំងណាវាខុសវត្ថុវាខុសវត្ថុណាវាខុសវត្ថុដែលយើងមិនបានធ្វើដោយខ្លួនឯងទេណាឃើញទេសុរាមេរយៈក៏អញ្ចឹងដែរសិតតែខុសបុគ្គលទៀតណាយើងប្រើឲ្យឧទាហរណ៍ថាលោកអូនសាមណេរកប្រើលោកអូនសាមណេរខថាលោកអូនឯងទៅសែបគ្រឿងសង្វឹងទៅហើយលោកអូនហ្នឹងក៏ទៅសែបមែនសែបហ្នឹងដោយចិត្តដោយអីគ្រប់អង្គហ្នឹងហើយសួរថាយើងអ្នកប្រើហ្នឹងត្រូវទោសនាសនង្គៈទេត្រូវអត់លោកអូនអត់ត្រូវទេកណាគឺអត់ត្រូវទេត្រូវអ្នកដែលទៅសែបនោះអ្នកទៅសែបនោះប្រកបដោយចិត្តប្រកបដោយអង្គនោះគឺត្រូវហើយហើយចុះអ្នកឯងមានអីបានគ្រាន់ទៅសែបគេប្រើទៅអ្នកឯងទៅតាគេគ្រាន់តែប្រើទៅអ្នកឯងទៅទៅទៅកណានេះអឺវិកាឡោវិកាឡោក៏អញ្ចឹងដែរណាសិក្ខាបទទី6នេះវិកាលភោជនៈនេះគឺប្រើអ្នកដតីឲ្យប្រព្រឹត្តយើងអ្នកប្រើហ្នឹងក៏មិនឈ្មោះថាកន្លងសិក្ខាបទហ្នឹងទេអត់ឈ្មោះថាកន្លងទេព្រោះខុសបុគ្គលដូចគ្នាណាខុសបុគ្គលដូចគ្នាគឺមិនមែនលេបរំលងបំពង់កយើងឯណាបំពង់កគេតាមានអីទៅត្រូវចំបុគ្គលយើងអត់មានទេកណាថាអត់មានទេកណាអញ្ចឹងសិក្ខាបទទី7នច្ចគីតៈក៏អញ្ចឹងដែរហ៎ប្រគុំក្តីច្រៀងក្តីរំក្តីហ្នឹងយើងគាត់ទៅប្រើឲ្យអ្នកឯងទៅធ្វើខ្លួនឯងគ្រប់សពបែបយ៉ាងទាំងអស់អាហ្នឹងក៏ឈ្មោះថាកន្លងដែរហើយយើងអ្នកប្រើមិនឈ្មោះថាកន្លងទេ សិក្ខាបទទី8មេលាកណាតាក់តែងស្អិតស្អាងរាងកាយដោយផ្កាកម្រងមានគ្រឿងក្រអូបគ្រឿងលាបអីផ្សេងផ្សេងហ្នឹងហ្នឹងក្នុងសិក្ខាបទទី8ហ្នឹងយើងប្រើឲ្យគេក៏មិនឈ្មោះថាកន្លងនៅសិក្ខាបទហ្នឹងដែរប្រើគេធ្វើអសិក្ខាបទទី9ឧច្ចាសយៈអ្នកណាឧច្ចាសយៈអ្នកមហាសយៈណាវេរមណីចេតនាជាហេតុវាចាការអង្គុយឬដេកលើទីសេនាសនៈដ៏ខ្ពស់ហួសប្រមាណនឹងទីសេនាសនៈដ៏ប្រសើរអញ្ចឹងសិក្ខាបទនេះយើងប្រើឲ្យគេទៅធ្វើក៏យើងមិនឈ្មោះថាកន្លងនៅសិក្ខាបទនេះដែរកាលណាអញ្ចឹងសិក្ខាបទទាំង7សិក្ខាបទនេះគេចាត់ចូលជាសហតិកប្រយោគណាតើតើធ្វើដោយដៃខ្លួនឯងទើបឈ្មោះថាកន្លងកណាអញ្ចឹងយើងមកខាងនេះទៀតណ៎ដល់សិក្ខាបទទី1បាណាសិក្ខាបទទី2អតនីទានសិក្ខាបទទី10ជាតិរូបកណាអញ្ចឹង3សិក្ខាបទនេះ3សិក្ខាបទនេះគេចាត់ចូលជាអនតិកប្រយោគហេតុអីបានគេចាត់ចូលជាអនតិកប្រយោគណាលោកអូនមើលហេតុអីបានគេចាត់ចូលសិក្ខាបទ3បានថាចាត់ចូលសិក្ខាបទទាំង3ហ្នឹងជាអនតិកប្រយោគយើងដឹងអនតិកប្រយោគមានន័យថាម៉េចគឺប្រើអ្នកដតីឲ្យធ្វើឈ្មោះថាកន្លងចាយើងមានចាំអត្តន័យប្រែទេបាណាតិបាតាវេរមណីចេតនាជាហេតុវាចាធ្វើសត្វមានជីវិតឲ្យធ្លាក់ចុះកន្លងគឺសម្លាប់សត្វឥឡូវយើងរាប់មើលអង្គមើលអង្គ5របស់បាណាមើលទី1បាណោសត្វមានជីវិត2បាណសញ្ញិតាសេចក្តីដឹងថាសត្វមានជីវិតទី3ឧបកមោជាយាមវកថចិត្តតាំងគិតនឹងសម្លាប់ណាទី4ឧបកមោជាយាមនឹងសម្លាប់ទី5តេនមរណੰសត្វស្លាប់ដោយសេចក្តីព្យាយាមនោះកណាអញ្ចឹងនៅក្នុងហ្នឹងត្រូវយើងប្រើគេធ្វើឧទាហរណ៍ថាយើងដឹងថាហ្នឹងសត្វហ្នឹងមានជីវិតហើយយើងព្យាយាមណាយើងព្យាយាមនឹងសម្លាប់ព្យាយាមនឹងសម្លាប់ទី3ទៀតគិតព្យាយាមហើយគិតទី4គិតហើយមើលព្យាយាមដឹងថាសត្វមានជីវិតសត្វមានជីវិតដឹងថាសត្វមានជីវិតព្យាយាមហើយគិតទី4ព្យាយាមកណាទី4ព្យាយាមទី5សត្វស្លាប់ដោយសេចក្តីព្យាយាមសេចក្តីព្យាយាមរបស់យើងទោះយើងមិនធ្វើដោយខ្លួនឯងក្តីយើងប្រើអ្នកដទៃឲ្យទៅធ្វើក្តីអាហ្នឹងហើយសុទ្ធតែឈ្មោះថាកន្លងហើយសិក្ខាបទទាំង3នេះមិនមែនទោះតែប្រើគេធ្វើខ្លួនឯងមិនកន្លងទេប្រើគេក្តីធ្វើខ្លួនឯងក្តីក៏កន្លងដែរសិក្ខាបទទី3ទាំង3នេះណាសិក្ខាបទទាំង3ហ្នឹងធ្វើខ្លួនឯងក៏ឈ្មោះថាកន្លងប្រើអ្នកដទៃឲ្យធ្វើក៏ឈ្មោះថាកន្លងដែរណាសិក្ខាបទទាំង3ហ្នឹងគឺទី1សិក្ខាបទទី1និងសិក្ខាបទទី2បូកនឹងសិក្ខាបទទី10ធ្វើខ្លួនឯងក្តីប្រើគេធ្វើក្តីគឺកន្លងដូចគ្នាប៉ុន្តែនៅក្នុងប្រយោគគេចែកឲ្យដាច់ចេញគេថាសិក្ខាបទទាំង7សិក្ខាបទទី3ដល់ទី9នេះប្រើអ្នកដទៃឲ្យធ្វើមិនត្រូវទេមិនត្រូវទោសទេប៉ុន្តែអា3អាទី1ទី2និងទី10ប្រើគេឲ្យធ្វើត្រូវទោសចង់និយាយថាប្រើគេនឹងហើយមិនមែនថាមិនធ្វើខ្លួនឯងមិនត្រូវទេណាធ្វើខ្លួនឯងក៏ត្រូវដែរតែទៅប្រើគេឲ្យសម្លាប់សត្វហើយហើយថាតោះថាប្រើគេអញ្ចឹងអញទៅសម្លាប់ខ្លួនឯងហ្មងប្រើគេបានត្រូវអត់ទេកណាព្រោះនៅក្នុងអង្គវាមានហេតុខុសៗគ្នាណាដូចពួកនេះទោះតែមានបុគ្គលខ្លួនឯងទើបវាត្រូវណាដោយអព្រះមច្ចរិយៈហ្នឹងព្រះអង្គឯងប្រើអ្នកដទៃឲ្យទៅសែបមេធនធម៌ហើយមិនបានត្រូវបុគ្គលខ្លួនឯងហ្នឹងមិនឈ្មោះថាកន្លងគ្រប់អង្គវាអត់គ្រប់ទេគេថាមគ្គិនមគ្គបរិបាតណាំងហ្នឹងញ៉ាំងមគ្គនិងមគ្គឲ្យដល់គ្នាហើយមិនមែនមគ្គរបស់យើងហ្នឹងមគ្គរបស់គេអ្នកដទៃតើអញ្ចឹងយើងមិនត្រូវណាអញ្ចឹងវាអត់គ្រប់អង្គរបស់វាអត់ឈ្មោះថាកន្លងទេបងប្អូនណាបងប្អូនយល់អត់កណាចំណុចហ្នឹងបងប្អូនយល់អត់កណាអញ្ចឹងយើងត្រូវចាំឲ្យច្បាស់មានខ្លះច្រឡំកណាពង្រៀនមកកន្លងមកហ្នឹងមានលោកប្អូនខ្លះច្រឡំ កូនសិស្សខ្លះហ្នឹងលោកច្រឡំលោកថាលោកគ្រូលោកសួរថាលោកគ្រូចុះអាសិក្ខាបទទី1ទី2ទី10ហ្នឹងអឺប្រើអ្នកដតីឲ្យធ្វើត្រូវចុះធ្វើខ្លួនឯងអត់ត្រូវទេលោកគ្រូហ៎លោកលោកលោកច្រឡំលោកវគ្គទាំងហ្នឹងលោកសួរលោកថាអត់ត្រូវទេលោកគ្រូហើយដល់ពេលយើងដឹងហើយពីដើមមកយើងដឹងហើយពីដើមមកហើយជួនកាលវគ្គមកភាំងដែរអត់ជួយគិតសិនណាគិតសិនអញអាហ្នឹងអូបានមើលឃើញអូលោកប្អូនអាហ្នឹងមិនទេមិនសំដៅលើថាទោះតែប្រើគេឲ្យធ្វើបានឈ្មោះថាកន្លងទេសិក្ខាបទនេះគ្រាន់តែគេចែកជាប្រយោគវាចែកមាន2ណាគេចែកហ្នឹងអាសហតិកប្រយោគហ្នឹងទោះតែធ្វើដោយខ្លួនឯងទើបត្រូវអនតិកប្រយោគនេះប្រើគេឲ្យធ្វើក៏ឈ្មោះថាកន្លងធ្វើខ្លួនឯងក៏ឈ្មោះថាកន្លងដែរនៅក្នុងនេះអនតិកប្រយោគនេះណាយើងមើលច្បាស់នេះអាហ្នឹងប្រើគេធ្វើមួយប្រើគេហ៎ប្រើគេពីរនេះធ្វើខ្លួនឯងខ្លួនឯងណាទាំងពីរហ្នឹងត្រូវដូចគ្នាទាំងពីរកាលណាអញ្ចឹងលោកអូនត្រូវចាំឲ្យច្បាស់អាចំណុចទាំងហ្នឹងមិនមែនតិចគេសួរថាគេសួរបំភ្លៃមកថាតើអឺសិក្ខាបទទី1ទី2ទី10ធ្វើដល់ប្រើគេឲ្យធ្វើត្រូវទោសឲ្យចុះបើធ្វើខ្លួនឯងតើឈ្មោះថាកន្លងសិក្ខាបទនឹងដែរអត់ហ៎ឈ្មោះថាកន្លងសិក្ខាបទនឹងដែរអត់បើធ្វើខ្លួនឯងបើឈ្មោះថាកន្លងហេតុអីបានឈ្មោះថាកន្លងហ៎ហេតុដូចម្ដេចចាគេសួរអញ្ចឹងណាគេសួរអញ្ចឹងយើងឆ្លើយទៅថាសិក្ខាបទទី1ទី2និងទី10នេះប្រើគេឲ្យធ្វើក៏ឈ្មោះថាកន្លងសិក្ខាបទធ្វើខ្លួនឯងក៏ឈ្មោះថាកន្លងសិក្ខាបទណាយើងដឹងអីបាណាមានអង្គ5យើងរាប់ទៅយើងអញ្ចឹងបានគេបរៀនមកជាខ្សែណាលោកប្អូនខ្សែតគ្នាមកចប់សិក្ខាបទមកគេបរៀនអង្គសិក្ខាបទឲ្យយើងចាំអង្គសិក្ខាបទមួយមួយណាឲ្យយើងចាំអង្គសិក្ខាបទមួយមួយហើយគេញែកជាប្រយោគឲ្យលោកប្អូនឯងទៀតគេញែកជាប្រយោគឲ្យច្បាស់ឲ្យលោកប្អូនឯងទៀតប្រយោគហ្នឹងគឺការព្យាយាមនិងប្រព្រឹត្តធ្វើហ្នឹងគឺឲ្យកន្លងហើយឲ្យកន្លងនៅសិក្ខាបទហើយហើយឈ្មោះថាប្រយោគគេចែកមកមាន2ទៀតប្រយោគគេចែកឲ្យដាច់ចេញពីគ្នាមាន2តាមសិក្ខាបទមួយមួយសហតិកប្រយោគនិងអនតិកប្រយោគហ្នឹងសហតិកប្រយោគធ្វើដោយដៃខ្លួនឯងធ្វើដោយផ្ទាល់ខ្លួនឯងអនតិកប្រយោគប្រើអ្នកដទៃឲ្យធ្វើឬក៏ធ្វើខ្លួនឯងដែរហើយគេញែកសិក្ខាបទឲ្យទៀតនេះគេប្រាប់ថានេះសិក្ខាបទនេះចាប់ពីទី3ដល់ទី9នេះអាហ្នឹងតើតែធ្វើខ្លួនឯងទើបត្រូវប្រសិនបើប្រើគេឲ្យធ្វើមិនត្រូវទេមិនឈ្មោះថាកន្លងទេបុគ្គលអ្នកប្រើហ្នឹងមិនឈ្មោះថាកន្លងទេណាអ្នកប្រើហ្នឹងតើតែជាសាមណេរបានគេតួអង្គយល់ថាយើងជាអ្នកបួសភេទអ្នកបួសសាមណេរព្រោះយើងរៀននេះក្នុងវិន័យសាមណេរអញ្ចឹងសាមណេរប្រើគេឲ្យធ្វើនេះនៅសិក្ខាធ្វើឲ្យកន្លងនៅសិក្ខាបទទាំង9នេះតើសាមណេរខ្លួនឯងអ្នកប្រើហ្នឹងកន្លងដែរអត់ឈ្មោះថាកន្លងសិក្ខាបទហ្នឹងដែរអត់កន្លងហ្នឹងបានន័យថាវាប្រព្រឹត្តខុសក្នុងសិក្ខាបទណាកន្លងហ្នឹងបានន័យថាធ្វើឲ្យខុសក្នុងសិក្ខាបទហ្នឹងមួយឧទាហរណ៍ថាអាព្រះមច្ចរិយៈហ្នឹងលោកប្អូនឯងធ្វើឲ្យកន្លងហ្នឹងគឺលោកប្អូនឯងប្រព្រឹត្តខុសក្នុងព្រះមច្ចរិយៈហ្នឹងក្នុងអព្រះមច្ចរិយៈហ្នឹងគឺប្រកបដោយអង្គទាំង5ទាំង4អង្គ4អង្គទាំង4ហ្នឹងហើយទើបឈ្មោះថាកន្លងកណាអញ្ចឹងប្រសិនបើលោកប្អូនឯងមិនឈ្មោះកន្លងប្រកបដោយអង្គទាំង4ហ្នឹងទេគឺមិនឈ្មោះថាកន្លងដាច់ចាកសិក្ខាបទហ្នឹងទេណាហើយសិក្ខាបទហ្នឹងគេចែកមកទៀតសិក្ខាបទណានៅក្នុងនាសនង្គៈសិក្ខាបទណានៅក្នុងទណ្ឌកម្មសិក្ខាបទទី1ដល់សិក្ខាបទទី5គេចែកទៅនៅក្នុងនាសនង្គៈសិក្ខាបទទី6ដល់សិក្ខាបទទី10ចែកមកនៅក្នុងទណ្ឌកម្មបើលោកប្អូនឯងប្រព្រឹត្តកន្លងសិក្ខាបទនាសនង្គៈគេចាត់កាត់ទោសលោកប្អូនឯងឲ្យត្រូវនាសនង្គៈបើលោកប្អូនឯងប្រព្រឹត្តខុសនៅក្នុងសិក្ខាបទទណ្ឌកម្មគេកាត់ទោសលោកប្អូនឯងឲ្យត្រូវទណ្ឌកម្មឲ្យធ្វើទោសកណាណាធ្វើទោស កណាហ្នឹងចំពោះសិក្ខាបទទាំង10កណាឲ្យយើងងាកមកវិញណាយើងមើលបាណាតិបាតៈមានអង្គ5អត្តនេទានៈមានអង្គ5ជាតិរូបមានអង្គ3អញ្ចឹងទាំងអស់នេះហើយវាជាហេតុឲ្យយើងដឹងថាវាជាអនត្តិកប្រយោគណាឧទាហរណ៍អង្គ5ស្អីបាណាហ្នឹងមានស្អីខ្លះបាណោសត្វមានជីវិតបាណាសញ្ញតាសេចក្តីដឹងថាសត្វមានជីវិតវកថាចិត្តតាំងគិតនឹងសម្លាប់ឧបកមោព្យាយាមនឹងសម្លាប់តេនមរណងសត្វស្លាប់ដល់ព្យាយាមណាអហើយយើងពិចារណាចូលមើលយើងពិចារណាចូលមើលប្រើគេឲ្យធ្វើប្រើគេឲ្យធ្វើមើលទី1យើងគិតទី1សត្វមានជីវិតទី2ដឹងថាសត្វហ្នឹងមានជីវិតណាអ្នកប្រើហ្នឹងដឹងថាសត្វហ្នឹងមានជីវិតទី3វកថាចិត្តតាំងគិតនឹងសម្លាប់ទី4ឧបកមោព្យាយាមនឹងសម្លាប់ដល់ចុងក្រោយសត្វស្លាប់ដោយសេចក្តីព្យាយាមនោះណាគេអត់មានបញ្ជាក់ថាខ្លួនយើងសម្លាប់ឬក៏អ្នកដទៃសម្លាប់ទេសំខាន់គឺខ្លួនយើងដឹងថាសត្វនឹងមានជីវិតហើយយើងមានការព្យាយាមយើងមានការប្រព្រឹត្តគិតអីហើយសត្វស្លាប់នឹងដោយសារការព្យាយាមរបស់យើងនឹងទោះជាយើងប្រើគេក៏ដោយគឺឈ្មោះថាកន្លងយើងពិចារណាមើលក្នុងហ្នឹងកណាឲ្យអត្តនីទានមានអង្គ5ដូចគ្នាណាកណាអញ្ចឹងយើងពិនិត្យមើលយើងវិភាគមើលក្នុងអង្គមួយមួយតើវាប្រកបដោយអង្គវាប្រកបដោយហេតុដែរឬអត់ដែលឈ្មោះថាកន្លងដែលធ្វើឲ្យកន្លងណាកណាអញ្ចឹងយើងត្រូវគិតទាំងអស់គ្នាយើងត្រូវវិភាគទាំងអស់គ្នាយើងដើម្បីឲ្យយល់នៅក្នុងសិក្ខាបទមួយមួយកណាអញ្ចឹងកណាប្រគេនប៉ុណ្ណឹងលោកប្អូនមានអីមិនយល់ទេកណាអញ្ចឹងយើងបន្តមកតិចទៀតគេថាម្យ៉ាងទៀតសិក្ខាបទទាំង10នោះលោកចែកទៅជាពីរពួកទៀតគេចែកជាពីរពួកទៀតទី1សានតិកៈពួកទី2អនតិកៈណាគេថាសិក្ខាបទឯណាដែលជាអនតិកៈប្រយោគសិក្ខាបទនោះជាសានតិកៈណាអនតិកៈនេះចឹងសិក្ខាបទណាខ្លះដែលជាអនតិកៈប្រយោគលោកប្អូនមើលណានេះសិក្ខាបទទី1ទី2ទី10អញ្ចឹងសិក្ខាបទទី1ទី2ទី10ហ្នឹងវាជាសានតិកៈពួកសានតិកៈព្រោះអ្នករក្សាធ្វើដោយខ្លួនឯងណាព្រោះអ្នករក្សាធ្វើដោយខ្លួនឯងក្តីប្រើអ្នកដទៃឲ្យធ្វើក្តីឈ្មោះថាកន្លងដូចគ្នានេះគេបញ្ជាក់ឲ្យនៅក្រមនេះគេបញ្ជាក់ឲ្យហ្នឹងហើយហ្នឹងអាសានតិកៈហ្នឹងប្រើគេឲ្យធ្វើក្តីធ្វើដោយខ្លួនឯងក្តីឈ្មោះថាកន្លងដូចគ្នាមិនមែនត្រឹមតែប្រើគេឲ្យធ្វើឲ្យធ្វើខ្លួនឯងមិនកន្លងថាទេអត់ទេលោកប្អូនមិនមែនអញ្ចឹងទេប្រយ័ត្នលោកប្អូនយល់ខុសអញសិក្ខាបទទីមាន3ហ្នឹងអញតើតែប្រើគេបាននេះធ្វើខ្លួនឯងអត់ទេកន្លងដូចគ្នាគេចង់បញ្ជាក់ថាសិក្ខាបទហ្នឹងប្រើគេក៏ត្រូវមិនប្រើគេក៏ត្រូវដែរចំណែកសិក្ខាបទនេះទាល់តែធ្វើខ្លួនឯងទើបត្រូវប្រសិនបើប្រើគេមិនត្រូវទេកណាមួយទៀតសិក្ខាបទណាដែលជាសានតិកប្រយោគសិក្ខាបទនោះជាអនតិកៈព្រោះអ្នករក្សាធ្វើដោយខ្លួនឯងទើបឈ្មោះថាកន្លងបើប្រើអ្នកដទៃនោះមិនឈ្មោះថាកន្លងទេកណាអញ្ចឹងលោកប្អូនយល់ទេអាចចំណុចទៅហ្នឹងណាទោះតែលោកប្អូនឯងប្រើគេទោះតែលោកប្អូនឯងធ្វើខ្លួនឯងសិក្ខាបទហ្នឹងឧទាហរណ៍ដូចជានេះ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 អព្រមចរិយៈនេះកណាលើកយកតែអព្រមមួយអព្រមចរិយៈហ្នឹងប្រសិនបើលោកប្អូនឯងប្រើគេឲ្យធ្វើវាខុសបុគ្គលណាវាខុសបុគ្គលវាខុសអង្គវាខុសហេតុណាបុគ្គលហ្នឹងហេតុអីបានថាខុសបុគ្គលចុះបុគ្គលហ្នឹងមិនមែនរូបយើងហ្នឹងអ្នកទៅសែបណាអ្នកទៅសែបមេធនធម៌ហ្នឹងណាមិនមែនបុគ្គលយើងណាយើងមើលនៅក្នុងអង្គវាថាគេអង្គចុងក្រោយថាមគ្គគេណាមគ្គបដិបាតណាំងញ៉ាំងមគ្គនិងមគ្គឲ្យដល់គ្នាមគ្គបានន័យថាមគ្គយើងផ្ទាល់ខ្លួនហ្នឹងហើយមគ្គអ្នកដតីហ្នឹងមកប៉ះគ្នាទើបឈ្មោះថាកន្លងកណាហើយចុះនេះអូនឯងប្រើដតីវិខុសាមណេរដតីហ្នឹង សាមណេរទៅមាក់បោះសាមណេរដតីនេះអញ្ចឹងមិនឈ្មោះថាកន្លងកណាអាហ្នឹងបានគេចង់បញ្ជាក់ថាសិក្ខាបទដែលជាអាណានតិកៈនេះទាល់តែធ្វើដោយខ្លួនឯងទើបឈ្មោះថាកន្លងប្រសិនបើមិនធ្វើដោយខ្លួនឯងមិនឈ្មោះថាកន្លងនោះទេកណាកណាអញ្ចឹងអឺខ្ញុំកណាបញ្យល់មកប៉ុណ្ណឹងលោកប្អូនមានមន្ទិលមានការបញ្យល់អីរង្គៀសនៅត្រង់ចំណុចទាំងណាលោកប្អូនសួរមកកណាឲ្យបើទៅពេលសួរលោកប្អូនសួរតាមក្រោយគណៈគេនឹងមានក្រុមគណៈកម្មការដើម្បីឆ្លើយនៅសំណួរលោកប្អូនឯងហើយព្រោះថាយើងបរៀនតាមប្រព័ន្ធអនឡាញនេះมันបានឆ្លើយតបភ្លាមភ្លាមទេហ្នឹងហើយគេនឹងមានក្រុមគណៈកម្មការគេឆ្លើយតបនៅខាងក្រោយទៀតកណាអញ្ចឹងខ្ញុំកណាបរៀនមកប៉ុណ្ណេះចប់ប៉ុណ្ណឹងមេរៀនទី6គឺយើងមានខ្លីទៅប៉ុណ្ណឹងទេហ្នឹងហើយសូមផ្ដាំផ្ញើលោកប្អូនថាសូមមេរៀនកណានេះមិនសូវមានសំណួរកិច្ចការកត់ទេសំណួរកិច្ចការកត់របស់កណាគឺទី1លោកប្អូនត្រូវចម្លងមេរៀនហ្នឹងឲ្យអស់ដាក់នៅក្នុងសៀវភៅសរសេរដៃរួចហើយលោកប្អូនទន្ទិញឲ្យចាំណាបងលោកប្អូនត្រូវកត់ឲ្យអស់មេរៀននឹងហើយលោកប្អូនទន្ទិញឲ្យចាំនេះជាកិច្ចការកត់របស់លោកគ្រូណាប្រសិនបើលោកប្អូនទន្ទិញចាំហើយលោកប្អូនបានចម្លងទុកក្នុងសៀវភៅហើយបានន័យថាលោកប្អូនបានធ្វើកិច្ចការកត់ឲ្យលោកគ្រូឯណាកណាប្រសិនបើលោកគ្រូដាក់សំណួរថែមទៀតលោកប្អូនយកអារម្មណ៍គិតទៅសំណួរនោះច្រើនទៀតលោកប្អូនអត់បានមើលមេរៀននេះអត់បានទន្ទិញមេរៀននេះទេព្រោះមេរៀននេះចាំបាច់ត្រូវតែចេះត្រូវតែចាំហើយសយអីឆ្នាំទី3ប្រឡងសញ្ញាបត្ររងយើងហៅថាសញ្ញាបត្ររងនោះអាចចេញប្រយោគអីលោកប្អូនមានញឹកអីចេញប្រយោគអីនេះលោកប្អូនឯងតាមស្រួលហ្នឹងចេញប្រយោគលើដូចដេចដែលហៅថាប្រយោគមានប្រមាណអីសិក្ខាបទណាចាត់ចូលជាសាហតិកៈសិក្ខាបទណាចាត់ចូលជាអាណាអនតិកៈលើណាយ៉ាត់យ៉ាត់យ៉ាត់គេសួរមកឆ្លើយអត់រួចទេមានកណាតិចធ្លាប់ឮកាប្រហែល4 5ឆ្នាំមុនណាមានគេសួរបរិភោគសួរប្រយោគដូចបរិភោគអីនៅក្នុងមេរៀនទី1របស់យើងទេបរិភោគសួរបរិភោគមានប៉ុន្មានមាន4អង្គខ្លះឆ្លើយចានឆ្នាំងស្លាបព្រាវែកបរិភោគណាណាយ៉ាត់ចឹងបងប្អូនហើយមេរៀននឹងមេរៀនទី1យើងទេយើងត្រូវរំលឹកត្រូវទន្ទិញវាឲ្យចាំបើបងប្អូនឯងទន្ទិញចាំហើយឧស្សាហ៍រំលឹកតែ3 4ដងបងប្អូនឯងរៀនទៅដល់ឆ្នាំទី3ក៏នៅតែចាំដែរទៅដល់ចេញប្រឡងវឹបមកឆ្លើយវឹបភ្លាមភ្លាមហ្មងណាហើយនេះបានទាំងពីរទាំងប្រឡងបាលីទាំងប្រឡងធម្មវិន័យណាបានទាំងពីរបងប្អូនយើងរៀនមួយនេះបានទាំងពីរណាបានទាំងពីរកណាអញ្ចឹងក្នុងមេរៀនទី6នេះមានតែប៉ុណ្្នេះទេកណាអឺសូមបញ្ចប់មេរៀនត្រឹមហ្នឹងកណាមុននឹងបញ្ចប់សូមប្រគេនពរដល់លោកប្អូនលោកប្អូនបងប្អូនគ្រប់អង្គគ្រប់គ្នាទាំងអស់ជួបផ្ទះតែសេចក្តីសុខសេចក្តីចម្រើនណាជាពិសេសនឹងជោគជ័យក្នុងការសិក្សាគ្រប់គ្រប់អង្គណាសូមប្រគេនពរឲ្យជិះផុតពីជំងឺដ៏កាចសាហាវកណាសូមអរគុណសូមប្រគេនពរណា